អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមក review ទៅតាមពីការបញ្ចូលលុយតាមគណនីវិញដោយមិនបាច់ប្រើអ៊ីនធឺណិតហ្នឹងហើយអញ្ចឹងនៅពេលដែលយើងអស់លុយអញ្ចឹងហើយអត់មានអ៊ីនធឺណិតសោះតែយើងចង់ចូលទៅគណនីវិញដើម្បីបញ្ចូលលុយរបស់យើងហ្នឹងហើយសូមបញ្ជាក់ឡើងនឹងតិចនោះត្រាតគណនីវិញរបស់យើងហ្នឹងគឺមានលុយបើសិនជាគណនីវិញរបស់យើងអត់លុយទេគឺពុកម៉ែបងប្អូនទាំងអស់គ្នាមិនអាចបញ្ចូលលុយនៅក្នុងគណនីវិញនឹងបានទេអញ្ចឹងកុំឲ្យខាតពេលយូរសូមចូលទស្សនាទាំងអស់គ្នាតើគេធ្វើម៉េចដើម្បីបញ្ចូលលុយបានពីក្នុងគណនីវិញដោយមិនបាច់ប្រើអ៊ីនធឺណិតតោះឥឡូវបើចង់នឹងចូលទស្សនាទាំងអស់គ្នាហ្នឹងហើយជាដំបូងយើងចូលកន្លែង phone កន្លែង call ហ្នឹងហើយកន្លែង call របស់យើងមកយើងវាយពាក្យមួយពាក្យហ្នឹងផ្កាយសំទោសមិនមែនពាក្យទេលេខផ្កាយ989ទងជូកឥឡូវយើងបញ្ជូនហ្នឹងហើយយើងបញ្ជូនបាទនៅពេលដែលវាលោតអញ្ចឹងគឺវាលោតជំរឿឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានឹងរើហើយរើមិនអានេះអាទី1ពុកម៉ែបងប្អូនមើលទៅប៉ុន្តែខ្ញុំសូមបញ្ជាក់ប្រាប់ថាបើសិនយើងចង់បញ្ចូលលុយជាការទូរស័ព្ទយើងរើយកលេខ3អញ្ចឹងយើងចុចលើនឹងទៅហើយយើងចុចលេខ3ហ្នឹងហើយអញ្ចឹងផ្ញើលុយផ្ញើអីគឺខ្ញុំប្រាប់ផ្សេងទៀតតែថ្ងៃនេះខ្ញុំមក review តាក់ទងពីការបញ្ចូលលុយហ្នឹងហើយយើងនៅពេលឪពុកម៉ែបងប្អូនទាំងអស់គ្នាចុចលេខ3អញ្ចឹងឪពុកម៉ែបងប្អូនទាំងអស់គ្នាក្លែកមកមើលខាងក្រោមនេះលេខមើលមកខាងក្រោមហ្នឹងគឺឃើញនេះកន្លែងផ្ញើនេះកន្លែងផ្ញើហ្នឹងគឺឪពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចកន្លែងហ្នឹងទៅហ្នឹងហើយគឺវានឹងឲ្យយើងរើសមួយទៀតហើយអាទី1ហ្នឹងខ្ញុំសូមបញ្ជាក់តិចទី1បញ្ចូលទៅក្នុងលេខទូរស័ព្ទរបស់យើងហ្មងអាពេលយើងបញ្ចូលលុយបញ្ចូលលុយទៅគឺវាបញ្ចូលនៅក្នុងលេខរបស់យើងហ្មងអាទី2បែរបៀបថាទីហ្នឹងទីជាលេខកាតទូរស័ព្ទហ្មងទីដូចជាយើងកោសកាតទូរស័ព្ទហ្នឹងគឺវាឲ្យលេខប្រហែលខ្ទង់ដោយអាការយើងកោសនេះទូរស័ព្ទនោះអាការទូរស័ព្ទហ្នឹងហ្នឹងហើយបើស្អីយើងចង់ឲ្យវាបញ្ចូល direct ចូលទៅក្នុងទូរស័ព្ទរបស់យើងហ្មងយើងមិនបាច់កោសកាត់បញ្ចូលណាញ៉េញ៉ៃយ៉ាងទៀតទេឥឡូវយើងសូមរើសយកលេខ1ទៀតមកហើយពួកម៉ែបងប្អូនទាំងគ្នាកន្លែងមកមើលខាងក្រោមមកចុចកន្លែងពាក្យផ្ញើនេះមួយទៀតទៅគឺវានឹងទៅមួយទៀតហើយអញ្ចឹងកន្លែងនេះវាសួរថាយើងនឹងចង់បញ្ចូលទៅលេខ1ណាតោះនេះពុកម៉ែបងប្អូនទាំងអស់គ្នាបញ្ចូលទៅលេខ1ណាអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាគិតថាលេខដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលអស់លុយអញ្ចឹងពុកម៉ែបងប្អូនបញ្ចូលទៅលេខដែលមានលុយកុំបាច់បញ្ចូលអញ្ចឹងខ្ញុំបញ្ចូលលេខនេះមួយគឺជាលេខរបស់ខ្ញុំហ្នឹងហើយឥឡូវយើងចុចផ្ញើទៀតទៅគឺវានឹងទៅមុខទៀតហើយហើយមកដល់កន្លែងនេះវានឹងសួរយើងហើយពុកម៉ែបងប្អូនទាំងអស់គ្នាសួរយើងនឹង
ដាក់ចំនួនទឹកប្រាក់នៅក្នុងលេខទូរស័ព្ទមិញហ្នឹងប្រមាណហៀយើងចូលប្រមាណហៀចូលកាតប្រមាណហៀប្រមាណហៀតនេះអ្នកនរអគ្នាហ្នឹងហើយបើសិនយើងយកលេខ1 1ដុល្លារលេខ2 2ដុល្លារលេខ3 5ដុល្លារលេខ4 10ដុល្លារលេខ5 5 10ដុល្លារលេខ6 20ដុល្លារតែសូមបញ្ជាក់បន្តិចនោះត្រាតែក្នុងកង់វិញរបស់លោកអ្នកហ្នឹងពុកម៉ែបងប្អូនហ្នឹងមានលុយនិយាយទៅមានលុយនៅក្នុងកង់ចាប់ពី1ដុល្លារឡើងទៅតនេះអញ្ចឹងឥឡូវយើងចង់បញ្ចូល1ដុល្លារយើងចុចតែលេខ1ទៅហ្នឹងហើយយើងចុចតែលេខ1ហើយពុកម៉ែបងប្អូនទាំងអស់គ្នាមើលកន្លែងនេះមើលកន្លែងគេផ្ញើនេះអឺកន្លែងចុចផ្ញើហ្នឹងហ្នឹងហើយចុចកន្លែងហ្នឹងគេទៅហើយវានឹងសួរបញ្ជាក់ពុកម៉ែបងប្អូនម្ដងទៀតអាកាតហ្នឹងកាតស្មាតហើយបញ្ចូលតែលេខ1ហ្នឹងហើយចំនួនទឹកលុយប៉ានេះហ្នឹងហើយគឺលេខឡើងលេខកងវិញ4ខ្ទង់ហ្នឹងហើយឥឡូវចាំផ្លែតទៅខ្ញុំសូមភីមកោតឡើងខ្ញុំបានបញ្ចូលលេខកងវិញហើយឥឡូវវាបាននេះបាន1ដុល្លារឲ្យលុយខ្ញុំនេះសល់ប្រហែលនេះអូខេអញ្ចឹងយើងបានបញ្ចូលកាតនឹងដោយស្វ័យប្រវត្តិហើយហើយខ្ញុំបានបញ្ចូលហើយចុចយកព្រមទៅចប់ឥឡូវយើងចាំសារពីខាងក្រុមហ៊ុនវិញគេផ្ញើមកចាំតិចទៅអ្នកនរអស់គ្នាដោយសារគេមកអ្នកនរអស់គ្នាគឺបានលុយពិតដោយយើងគ្រាន់តែបញ្ចូលអឺតាមរយៈដែលយើងគ្មានអ៊ីនធឺណិតហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំបានចុចដោលុយហើយឥឡូវខ្ញុំសូមឆែកមើលការដោលុយតិចសិនតើវាដោបានពិតមែននេះអ្នកទាំងអស់គ្នាខ្ញុំដោបានពិតមែនដោយសារនេះដោយតាមបញ្ចូលលុយតាមរយៈដែលគ្មានអ៊ីនធឺណិតវាពិតជាងាយស្រួលមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលដែលយើងអត់លុយគឺយើងមិនអាចបើកអ៊ីនធឺណិតបានមែនអត់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងយើងអាចបញ្ចូលលុយតាមរយៈនឹងបានដែលយើងមិនបាច់ប្រើអ៊ីនធឺណិតទាំងអស់គ្នាអញ្ចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តនៅក្នុងវីដេអូហ្នឹងនិយាយទៅគឺត្រូវចិត្តហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយចុចសញ្ញាកណ្ដឹងហើយចុច Like ម្នាក់មួយផងពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណច្រើន